ិតសត្វលោកសោយសោកពេកក្រៃទាំងយប់ទាំងថ្ងៃទុកច្រើនអណាយសប្បាយថ្ងៃនេះគំទុកថ្ងៃស្អែកសោយទាំងទឹកភ្នែកពុះជ្រែកអរាជូនខ្លួនបានសុខតែទុករឿងកូនកិច្ចរឿងបងប្អូនជួបរឿងគ្រួសារជួនរឿងដីស្រែជួនរឿងចំការជួនរឿងសង្សារស្នេហាបែកចិត្តអ្នកខ្លះជួបរឿងក្រខ្សត់អត់ឃ្លានឈឺកាត់ពុំមានប្រកាសញាតិមិត្តម៉ែឪក៏ចាស់ជរាដោយពេទ្យរស់ទាល់គំនិតគិតចាំថ្ងៃខ្សែអ្នកខ្លះមានទ្រព្យតែជាប់ដោយភ័យជីវិតអត់ន័យភ័យរាល់យប់ថ្ងៃអ្នកខ្លះមានទ្រព្យក្តាប់ជាប់ក្នុងដៃលាចាលោកីចាយអ្វីមិនទាន់រឿងរ៉ាវសត្វលោកពុំអាចរៀបរាប់ឲ្យបានគ្រប់សពគ្រប់វ័យចំនួនខ្ញុំសូមចូលរួមរំលែកទុក្ខទន់ដោះភ័យអាសន្នតន់នៅជួបជុំខ្ញុំបានចងក្រងសៀវភៅនេះមួយអ្នកមានទុក្ខព្រួយអានហើយកុំយំក្រែងលោធ្លាប់មាននិស័យនឹងខ្ញុំស្រាក់ពីទុក្ខធំដោយពាក្យខ្ញុំតែបើមិនពេញចិត្តនឹងពាក្យណាមួយសូមជួយដកស្រង់ទុក្ខមួយកន្លែងក្រែងលោថ្ងៃមុខមានហេតុជាស្ដែងត្រូវពាក្យនោះឯងសំដែងសាថ្មីកើតមកជាមនុស្សត្រូវគិតវែងឆ្ងាយតើយើងហូបបាយព្រោះដើមបីអ្វីបើត្រឹមតែរស់គេឈ្មោះអប្រិយតើបានផលអ្វីសម្រាប់ថ្ងៃក្រោយដូច្នេះត្រូវតែរៀនអប់រំចិត្តសាងបុណ្យសុចរិតកុំបីបណ្ដោយសន្សំបុណ្យទុកថ្ងៃមុខថ្ងៃក្រោយកុំឲ្យជាតិមនុស្សអស់ទៅទៅទេសូមឲ្យអ្នកអានសុខសាន្តមានភ័ព្វរួចពីភិញថប់បញ្ញាកើនទ្វេអានបានតិចច្រើនកុំតែដឹងទេមានពេលទំនេរអានតទៀតទៅ